នៅសុំអនុមោទនាដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងហើយមកពីគឺសូមថ្លែងនូវអំណរគុណទៅចំពោះញាតិញោមចំពោះព្រះបរិស័ទគេបានចូលរួមពីការឧបត្ថម្ភឲ្យយើងនៅសៀវភៅអើមានបិចអីជាថែមដើម្បីនឹងការអង្គទីនបាទអូអូនអង្គស្ថានុសិស្សដែលបានចូលរួមរៀនក្នុងទីវត្តសុវណ្ណគ្រាបកំពតសង្កាត់ច្បារមកក្នុងស្រាមទី2ស្ពីហើយមកស្វាគមន៍ទៅក្រុមសម្ដែងពូនិយមអង្គដែរការបើកស្លារៀននេះដោយញាពេញចិត្តនឹងសតិជាខ្លាអស់ពីចិត្តអស់ពីក្រើមអស់ក្នុងបន្ទូលតែទី1ថាពីនឹងអត់មានប្រាក់ខែអីនិយាយអីទេនេះដូចមានប្រាក់ខែអីទេតែប៉ុន្តែនឹកឃើញតែប្អូនទៅបានបួសសិក្សារីសូតនៅវត្តវណ្ណទៀតទៅតោតសិក្សាស្ដាមូនក្នុងស្ដាមូនទៅកំពុងស្ពីតួនពីកម្មនេះគេជិតដងច្រើនពួកមានប្រាក់ខែហើយក៏ចិត្តជាជាស្ដានេះគឺជួយប្រាក់ខែទៅគូទីទីមកទីផងដែរណាព្រៀនណាបើចិត្តបើសុខភាពណានេះគឺកំពុងចិត្តកំពុងទីជួលហើយគណនីយើងជាពុទ្ធបរិស័ទរួមចំណែកបុណ្យកុសលជាមួយអាត្មាញាតិញោមណាគឺជាឧបកម្មខ្មៅដៃក្តីដូចក្តីជាពោក្តីឬក៏បច្ច័យក្តីជាខ្លាំងនោះពួតម៉ែអត់មានដាក់ខែទេក៏ប៉ុន្តែចិត្តជ្រះថ្លាចង់ឲ្យសង្គមហ្នឹងរីកចម្រើនចង់ឲ្យប្រជាជាតិណាមានការគុំធានមនុស្សបានច្រើនណាជាយើងនៅអង្គទាំងឡាយទាំងពួងដែលមានថាលីងឆ្នាំណាទីតាមានទីកន្លែងទៅឆាប់ទៅណាជើងទាំងអស់នេះហើយជួយដាស់តឿនដល់បងប្អូនលោកនេះក៏សាកអេ46អង្គទេណាចឹងសូមយកពុទ្ធសាសនាអស់អង្គការជះខ្លាអង្គការអមោទនីណាទីសំបងសំបសាណាមានពុទ្ធសាសនាឯកាសិក្សាការរៀនសូត្រអ៊ីមែនកូនអ្នកមានអ៊ីមែនកូនអ្នកមានគាត់សុខស្ដំអីទេញោមញោមថាសិក្សាកូនខ្ញុំសតជួនកាលទៅអត់ម៉ែនេះជួនកាលទៅមានម៉ែអត់ទៅអ្នកជួនកាលទៅអត់ទាំងអស់ឪពុកម្ដាយទៅរកទទួលជួនឆ្ងាយឆ្ងាយចង់ទៅនៅជាមួយតែនៅជាមួយយាយក៏បានសុំគុំស្រុកមកបួសសិក្សារីសូតតែពេញនៅវិជ្ជាហើយណាស់ពីគូមានទឹកចិត្តសប្បាយចិត្តរីករាយក្នុងពេលដែលឃើញបងប្អូនកូនកូនបានចេះអានចិត្តសេអាត្មាសប្បាយចិត្តរីករាយណាស់សប្បាយចិត្តរីករាយហើយលះបង់នឹងការគំធានដើម្បីឲ្យបងប្អូនអញ្ចឹងអាត្មាសង្ឃឹមថាខ្ញុំញោមជួយញោមជួយជួយដល់ការគ្រប់គ្រងបាទអរគុណឥសរតែសង្ហារៀននឹងគឺអត់មានបន្ទប់អត់មានគួយអត់មានបង្គួយអត់មានហើយរៀនអីស្ទូបូទេទៅសាលារៀនបែបណាត្រូវហើយអត់ធម្មរៀន
ធម្មជាតិណាសាលាធម្មជាតិណាមិនកៅមិនតោហើយអីគេគឺតែជាជណាអីគេសូមថាពីបងប្អូនទៅសិក្សាមិនចាស់បងប្អូនដែលជាអសក់ដែលអ្នកបងពីលីដែលបានជីកកង់មករៀនសូត្រនិងសូមជូនបងប្អូននិងជូនបងប្អូនដែលបានជោគជ័យនៅក្នុងអនាគតតាមមើលទៅនេះសូមអនុមោទនាជ្រះថ្លាព្រះចម្ពោះព្រះសាមណសិស្សនិងសិស្សានុសិស្សនៅវត្តសវណ្ណគ្រាបនៅកំពតសង្កាត់ច្បារមនក្រុងច្បារមកកកំពង់ស្ពឺត្រូវបានចូលរៀនដែលប្រព្រឹត្តទៅនៅថ្ងៃច័ន្ទ14រោចប្រនោចខែចែកព្រះឆ្នាំរោងឆស័កពុទ្ធសករាជ2565ពីត្រឹមថ្ងៃទី6ខែឧសភាគ្រិស្តសករាជ2024ណាឆ្នាំថ្មីសាលាថ្មីណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់នឹងការជ្រះថ្លាព្រះសាលារៀននេះអត់មានបង្អួចទេញាតិញោមអត់មានទ្វារណាអត់មានបន្ទប់ឯកាសាលារៀនបែបធម្មជាតិណាបែបធម្មជាតិសម្រាប់កូនកូននិងប្អូនប្អូនដែលបានមកសិក្សារៀនសូត្រជារៀងរាល់ថ្ងៃនេះណាហើយមួយលើទៀតនោះក៏ប្រាក់ខែក៏គ្មានដែរប្រាក់ខែក៏គ្មានគឺមានតែកម្លាំងចិត្តកម្លាំងតធាដើម្បីសង្គមដើម្បីប្រទេសជាតិហើយនឹងគឺសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទនៅតែអត់មានមានតែគ្រូក៏អត់មានប្រាក់ខែទេណាកំតែកំឡាំងចិត្តកំឡាំងសទ្ធាចង់ឲ្យបងប្អូនមានចំណេះដឹងណាដើម្បីសង្គមដើម្បីប្រទេសជាតិ
ហ្នឹងហើយហើយញាតិញោមមើលណាមិនមែនមែនចិត្តអថាទេញោមណាអត់មានបន្ទុកមែនព្រោះអួយក៏អត់មានដែរទ្វាក៏អត់មានដែរណាដល់អង្គនេះគេថា no window no door no ណា room ណាចន្ទិកសូមញញោពុទ្ធបរិស័ទដាក់ចិត្តដាក់កាយរួមចំណែកនឹងការជ្រះថ្លាជាមួយណាអង្គខ្ញុំមកកណាតលណាខ្ញុំនឹងស្រាប់ហើយសាលាមួយសុទ្ធតែមានប្រាក់ខែមិនថាវត្តអារាមទេក៏មិនតែនៅឡើយគឺវត្តអាត្មានេះចិញ្ចឹមដោយសទ្ធាជ្រះថ្លាចិញ្ចឹមដោយសទ្ធាជ្រះថ្លាអត់មានប្រាក់ខែទេហ្នឹងហើយមានតែចំណាយញញណាមានតែចំណាយទៅលើបងប្អូនហើយនឹងគ្រូហើយនឹងសិស្សក្នុងមួយខែមួយខែណាទីសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទហើយទាំងអស់នេះអនុមោទនាជាខ្លាំងនឹងការបំពេញបុណ្យការបំពេញកុសលណាទាំងពេលនេះតទៅណាទាំងពេលនេះតទៅហើយការបំពេញនេះមិនមែនថាពេលមានខ្មៅដៃមានសិភៅមានបន្ទាត់អីហើយក៏មានគឺការឧបត្ថម្ភចង្ហាន់អីផ្សេងផ្សេងក៏ជ្រះថ្លាដែរណាអនុមោទនាស្មាសង្ឃឹមដល់ញាតិញោមជួយអនុមោទនា